បាទសួស្តីអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំកំពុងស្ថិតនៅក្នុងតារាសាគរ Resort ដែលជាកន្លែងវាយកូន golf ហើយតាមខ្ញុំ research មកគឺតំបន់តារាសាគរនេះគឺមានការអភិវឌ្ឍរហូតដល់ទំហំដី360គីឡូម៉ែត្រការ៉េដែលស្មើនឹងខ្ទង់45,000ហិកតាហើយនេះគឺជាគម្រោងទី1របស់តារាសាគរដែលសាងសង់ឡើងដើម្បីធ្វើការអភិវឌ្ឍនៅក្នុងតំបន់ឆ្នេរសមុទ្រនៃខេត្តកោះកុងបាទហើយជាមួយទស្សនវិជ្ជាទាំងអស់គ្នាថាតើតំបន់នេះមាននៅក្នុងបរិវេណនៃកន្លែងវាយកូនឬក៏ golf ហ្នឹងស្អាតកម្រិតណាបាទសូមទស្សនាទាំងអស់គ្នា Pro អត់ណាអត់ឡង បាទលោកអ្នកបានឃើញទស្សនវិជ្ជាខ្លះខ្លះហើយគឺនៅខាងក្រោយនេះគឺលោកវិសាលស្ថិតនៅក្នុងគណៈកម្មការកូនគោលដែលបានវាយកូនគោលនៅខាងក្រោយមិញហ្នឹងបាទស្ថិតក្នុងឡូមួយក្នុងចំណោមឡូទាំង36នៅក្នុងតារាសាគរបាទ golf បាទឥឡូវនេះខ្ញុំសូមលម្អិតបន្តិចទាក់ទងទៅនឹងគម្រោងអភិវឌ្ឍតារាសាគរគឺជាគម្រោងវិនិយោគតំបន់ទេសចរដ៏ធំបាទក្រោមការអភិវឌ្ឍរបស់ក្រុមហ៊ុន New Yean Development ដែលមានការអភិវឌ្ឍលើផ្ទៃដីនឹងសរុបចំនួន45,000ហិកតា បាទក្នុងស្រុកគិរីសាគរនិងស្រុកបទុមសាគរនៃខេត្តកោះកុងហើយចំពោះចក្ខុវិស័យនោះគឺជាគម្រោងខ្នាតយក្សបាទប្រែក្លាយតំបន់ឆ្នេរដាច់ស្រយាលឲ្យទៅជាទីក្រុងទេសចរចម្រុះលំដាប់អន្តរជាតិដែលក្តោបក្តាប់រហូតដល់20%នៃខ្សែឆ្នេរសមុទ្ររបស់កម្ពុជា បាទនៅក្នុងកញ្ចប់អភិវឌ្ឍដំណាក់កាលដំបូងឬក៏ដំណាក់កាលទី1ដែលលាតសន្ធឹងលើផ្ទៃដីចំនួន36,000ហិកតាស្មើនឹង360គីឡូម៉ែត្រការ៉េក្រុមហ៊ុនក៏បានបង្កើតនៅហេដ្ឋារចនាសម្ព័ន្ធទេសចរនិងកម្សាន្តលំដាប់ខ្ពស់ជាច្រើនហើយក្នុងនោះក៏រួមមានសណ្ឋាគារផ្កាយ5កាស៊ីណូខុនដូប្រណិតបាទហើយកំពង់ផែទេសចរនិងមជ្ឈមណ្ឌលពាណិជ្ជកម្មនានាដែលបច្ចុប្បន្នមានភ្ញៀវស្នាក់នៅនិងបុគ្គលិករស់នៅបំពេញការងារនឹងរហូតដល់ជិត10000នាក់ឯណោះបើចំណុចដែលតាក់ទាញដែលលោកអ្នកបានឃើញដែរនោះគឺជាចំណុចតារាសាគរ Golf Resort នឹងតែម្ដងបាទដែលជាទីលានវាយកូនគោលលំដាប់អន្តរជាតិជាប់មាត់ឆ្នេរសមុទ្រដំបូងគេបង្អស់នៅកម្ពុជាមានរហូតដល់36រន្ធទីលាននេះបានបែងចែកជាពីរទម្រង់ដ៏ជក់ចិត្តគឺទីលានមាត់សមុទ្រដែលប្រើប្រាស់ស្មៅសមុទ្រលំដាប់ខ្ពស់អមដោយទស្សនភាពឈូងសមុទ្រនិងមានបាទបំពាក់ភ្លើងហ្វាសម្រាប់លេងពេលយប់និងទីលានភ្នំដែលច្នៃឡើងដោយកាត់រំលេចបាទចេញពីព្រៃឈើប្រណិតប្រណិតអាយុកាលរាប់រយឆ្នាំផ្ដល់នូវទស្សនីយភាពបែបធម្មជាតិនិងស្រស់ត្រកាលអ្វីដែលធ្វើឲ្យតារាសាគរមានលក្ខណៈពិសេសប្លែកដែលគេគឺការរួមបញ្ចូលគ្នារវាងភាពស៊ីវិល័យនិងអភិរក្សដោយសារគម្រោងនេះតាំងនៅចំតំបន់ស្នូលនៃឧទ្យានជាតិបទុមសាគរដែលព័ទ្ធជុំវិញដោយព្រៃកោងកាងដ៏ល្វឹងល្វើយនិងប្រព័ន្ធអេកូឡូស៊ីដ៏បរិសុទ្ធបាទដើម្បីគ្រប់គ្រងដល់ដង្ហើមទេសចរនេះអាកាសយានដ្ឋានអន្តរជាតិតារាសាគរក៏ត្រូវបានសាងសង់ឡើងសម្រាប់ទទួលជើងហោះហើរពាណិជ្ជកម្មខ្នាតធំដែលជួយរុញច្រានខេត្តកោះកុងឲ្យក្លាយជាគោលដៅសម្រាប់កម្សាន្តកម្រិតកំពូលនៅលើផែនទីពិភពលោកនេះផងដែរបាទហើយជាលើកទី1ដែលខ្ញុំបានទៅតារាសាគរហើយស្ថិតនៅក្នុងតំបន់បាទគេហៅថាតារាសាគរ Golf Resort ហ្នឹងហើយជាលក្ខណៈគ្រួសារបានស្នាក់នៅពេញមួយយប់ហើយទស្សនវិជ្ជានៅទីនេះពិតជាស្រស់ស្អាតមានស្មៅមានដើមឈើស្រស់ត្រកាលបាទហើយក្មេងៗក៏បានរត់លេងសប្បាយហើយគេបាននិយាយថា មួយសបាយអត់កងសួរសបាយអត់ តតបាយ សប្បាយអត់សប្បាយសប្បាយប៉ុណ្ណាយ៉ាងមានអារម្មណ៍មិនដែរមាន សបាយ សប្បាយខ្លាំងហ៎យ៉ាងចង់មកលេងទៀតអត់ យើងបេះមិនតន់ ចង់មកធ្វើអី ចង់មកហត់លេងនៅកន្លែង ចង់មកអីគេ ចង់មកហត់លេងនៅកន្លែងហ្នឹង យ៉ាង សបាយ សប្បាយប៉ុណ្ណា ពេញ យ៉ាង ហើយយើងអង្គមួយទៀតឃើញប៉ាប៉ា យ៉ាងចង់មកលេងទៀតអត់ ចង់អត់ ចង់ ចង់មកលេងសប្បាយអត់ ចង់ បាទនេះគឺជាសារទាំងអស់របស់ក្មេងៗដែលបាននិយាយបាទនៅក្នុងពេលធ្វើដំណើរនៅក្នុងតារាសាគរ Golf Resort ហ្នឹងបាទបង្ហាញអំពីអារម្មណ៍បាទពួកគេថាសប្បាយនិងចង់មកលេងម្ដងទៀតហើយចំពោះលោកអ្នកវិញតើចង់មកលេងទេពេលដែលឃើញទស្សនវិជ្ជាទាំងអស់នេះបាទបាទនេះជាលើកទី1ហើយដែលខ្ញុំបានមកកំសាន្តនៅតារាសាគរ Golf Resort ដែលតាមរយៈវិសាលហើយនឹងគណៈកម្មការរបស់តារាសាគរបានឧបត្ថម្ភការស្នាក់នៅហូបចុកបាទនៅក្នុងទីនោះបាទអញ្ចឹងសូមជូនពរទៅដល់គណៈគ្រប់គ្រងទាំងអស់ដែលបានជួយឲ្យក្រុមគ្រួសារបានទៅលេងកម្សាន្តនិងបានដឹងអំពីទស្សនវិជ្ជាដ៏ស្រស់ស្អាតនៅទីនេះហើយជូនពរទាំងអស់គ្នាមានសុខសប្បាយបាទជាពិសេសគឺជួបពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយបាទសូមអរគុណនិងសូមគោរពលា។